ចាសួស្តីបងប្អូនទាំងអស់គ្នាសម្រាប់កូនរងបងប្អូនដែលគាត់សួរច្រើនមែនតើបងថាបងខែកូនរងអស់នៅកូនរងអស់នៅអញ្ចឹងណាឥឡូវខ្ញុំចូលបាន3គ្រាប់បងចាហើយអាបងរៀននិយាយម៉ាត់ចូលបាន3គ្រាប់ដូចគ្នាបងសម្រាប់បងប្អូនដែលគាត់ចង់បានប្រភេទកូនក៏ខ្ញុំមានដែរឃើញកងជើងស្រាប់ហើយបងមកមៀតអត់មានខ្វេដៃខ្វិនដៃអីណាបងគឺស្អាតទាំងអស់តែម្ដងបងហើយនិយាយថាពីមៀតអីឲ្យអួយហ្មងអត់មានប៉ះឆ្អឹងទេណាបង